ើយថ្ងៃនេះបុកជាមួយនឹងបកាឆៅចេនេចាយកនេះមកផងអូយអីកាសៃណាយយកថាមកໃດដាក់សបបកាតែបិទខោខោវាសិចស៊ីពេកអូយអញអញសំតើអីក៏ប៉ុណ្្នឹងបានមកមកមកបាទបងអ្នកទាំងអស់គ្នារឿងនឹងកាប់គិតគូតាមក្រោយទៀតឯងខ្ញុំសំតើហើយតាលឡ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 ាមកថ្ងៃនេះបងពាឆៅនេះຕົកគៀននឹងមកណាទាំងអស់គ្នាថ្ងៃនេះខ្ញុំបានជាមួយនឹងបកាឆៅផងខ្ញុំបានជាមួយនឹងនំបាញ់ចុកផងហើយនេះគឺជានំបាញ់ចុកណាម៉ូខ្ញុំឲ្យចាមួយថ្ងៃគឺគាត់ឲ្យខ្ញុំមកដុំមកដុំមកដុំមករហូតអ្នកចិត្តខ្លាំងញ៉ាំណាស់ដូចណែឃើញអាតំណគាត់ទេទាំងអស់គ្នាមែនទេបកាគឺស្រស់ស្រស់រស់រស់ហ្មងខ្ញុំឃើញចង់ពុបខ្ញុំយកមកដាក់ជាមួយនឹងអាដែងណែមកញ៉ាំឆ្នាំសិនមកការពីអូលេខប្រាប់មានបកាឆើឆ្អិនទៀតមានបកាឆៅមានបកាឆ្អិនមានអាបកាទូចទូចនេះបកាទូចទូចហេតុនេះបកាក្រៀមហើយបានជាមួយនឹងតពួនចិនបងអាសោះផងប្រយ័ត្នខ្ញុំធ្វើប្រឡាក់តពួនចិនខ្ចីខ្ចីល្បក់ល្បក់អ្នកអើយវាបានជាមួយនឹងអាដែងណែបកាណាអ្នកនំបចុកនេះអីញ៉ាំបកលហុងបើអីអ្នកចិត្តខាងខ្ញុំមួយទៀតហើយនេះអូអ្នកចិត្តខាងពិតអ្នកចិត្តខាងពិតណាចូលមកអ៊ីចូលមកឃើញចៃអ៊ីចូលមកបងពេលខ្ញុំលើកតើវាបលាក់អាយបែងឃើញកាធាចទៅនោះមើលញ៉ាំណាមួយកូនចឹងទុយទុយគាត់បកខ្លាចច្រើនម្លេះវាអស់ហើយអស់ហើយពីមិនបាច់គិតគេទៀតអស់ហើយកូនជ្រក់អស់កូនកូនចាំអឺខ្ញុំចុកច្រឡំដាក់យឺបាត់ហើយខ្ញុំពាកលឿនមួយវិញចេះមែននេះអូយឆ្ងាញ់ណាស់មួយម៉ាត់ណាក៏ជាតិបាយកូនដង្កូវទូចឡើយពុកខាត់បាយអីអុកជាងនេះអស់នៅថាបកាល្អខ្លាំងណាស់អ្នកអើយនេះនឹងឆៅមានតែអិនជួយប្រាប់ទៅគួរនេះហ្មងមិនចាក់ទេរុយអញគេរុយតាសួរអត់បងបកសួរអត់
អូយខ្ញុំបកណាទេមិនដាក់100គ្រាប់ហ្មងទៅអញហើយនេះនោះម៉េចដេញចេញដើមដេញទៅចាញ់អត់អូយស៊ីដឹកគោនេះមើលកូនកើតូចញ៉ាំដឹកគួននេះបានប្រឡាក់ឡើយអ่ะទឹកនេះវាមកទឹមនេះហូចទេញ៉ាំដើមទេញ៉ាំមើលបាក់រើសម្ដេចដៃធ្វើអីឌឺដងតែតា